គោរពនិងជម្រាបសួរពុកម៉ែបងប្អូនជនមហាជនជាទីមេត្រីពេលនេះនាងខ្ញុំសូមជូនព័ត៌មានដែលតកតងទៅនឹងសាកល្បងទូកងវិញជាងគេនៅលើពិភពលោកចាឥឡូវយើងមើលរូបភាពទាំងអស់គ្នាគឺវែងមែនទែនគណៈកម្មាធិការផលិតទូកងដើម្បីបំបីអឯកតកម្មពិភពលោកបានឲ្យដឹងថាទូកងរបស់ខ្មែរដែលមានប្រវែងវែងជាងគេនៅលើលោកកំពុងដំណើរការផលិតនៅតំបន់ក្រុងព្រៃវែងខេត្តព្រៃវែងដោយក្រុងនឹងបញ្ចប់ជាស្ថាពរនៅខែកក្កដាឆ្នាំ2018នេះទូកងដែលធ្វើពីឈើកូគីនៅខេត្តព្រៃវែងដែលបានកំណត់ថាជាទូកងវែងជាងគេនៅលើពិភពលោកនោះត្រូវបានគេឃើញបង្ហាញខ្លួននៅលើផ្ទៃទឹកហើយនៅក្នុងបណ្ដាញទាក់ទងសង្គម Facebook គេបានឃើញការបង្ហោះនៅរូបភាពទូកងដែលវែងនោះកំពុងអណ្ដែតនៅលើផ្ទៃទឹកយ៉ាងសង្ហានិងគួរឲ្យចាប់អារម្មណ៍បំផុតទូកងវែងជាងគេលើពិភពលោកនេះមានប្រវែង 85.5 ម៉ែត្រទទឹង 1.55 ម៉ែត្រនិងដាក់មនុស្សបានចំនួន179នាក់ក្បាលទូកឆ្លាក់ចេញជាក្បាលនាគរីឯកន្ទុយទូកឆ្លាក់ចេញជាកន្ទុយហង្សគោលបំណងសំខាន់នៃការផលិតទូកងដែលវែងជាងគេនេះគឺចង់រំលឹកឡើងវិញនូវប្រវត្តិដ៏យូរលង់នៃការផលិតនិងការប្រើប្រាស់ទូករបស់ខ្មែរតាំងពីសម័យបុរាណជាពិសេសរំលឹកឡើងវិញនូវស្នាព្រហស្តរបស់ព្រះមហាក្សត្រខ្មែរគ្រប់ជំនាន់ក្នុងការប្រើប្រាស់ទូកជាមធ្យោបាយមួយក្នុងការការពារទឹកដីជួយលើកដំកើងកិត្យានុភាពជាតិដោយបង្ហាញពិភពលោកទាំងមូលឲ្យបានដឹងកាន់តែច្បាស់ថាកម្ពុជាអាចបង្កើតស្នាដៃដ៏អស្ចារ្យមួយជំរុញស្មារតីស្នេហាជាតិនិងសាមគ្គីភាពនៃយុវជនជាកូនចៅជំនាន់ក្រោយក្នុងការថែរក្សានិងអភិរក្សកេរដំណែលពីដូនតាដើម្បីបង្ហាញឲ្យពិភពលោកឃើញថាខ្មែរយើងខ្លាំងអាចផលិតបានអ្វីដែលអស្ចារ្យជាងគេលើលោកដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងចេះសាមគ្គីគ្នារួបរមគ្នាជាធ្លុងមួយតាមរយៈការកសាងទូកងវែងជាងគេចាប់ផ្ដើមតាំងពីឈើមួយដើមរហូតដល់ចេញជារូបរាងទូកឡើងដោយការនាំគ្នាចាំងឈើបន្តិចម្ដងបន្តិចម្ដងដើម្បីបណ្ដុះឆន្ទៈកូនខ្មែរយើងឲ្យនាំគ្នាបង្កើតនូវអ្វីដែលអស្ចារ្យសម្រាប់ខ្មែរលើឆាកអន្តរជាតិជៀសវាងការយកពេលវេលាមានតម្លៃទៅសេពគ្រឿងញៀនគ្រឿងស្រវឹងបង្ហោះម៉ូតូនិងជាក្មេងទំនើបជាដើមបាទបាទអត់ទៅមកហើយឡានបងពុកនេះពួកយើងពួក
រឿងតាចាគ្រូបងបង